និយាយមួយម៉ាត់ចេះផ្ដាំផ្ញើទៅកាន់ប្រុសប្រុសដែលចង់រកកន្លែងកំសាន្តដែលសុបាយហើយសម្បូរស្រីស្អាតគឺមកនេះបងប្អូនឯងបើអត្រាកាប់ទឹកប្រិមិត្តចំអឺអាយយអឺអឺម៉ែបាយនោះបើអត្រាដល់កណ្ដាលទន្លេបាត់ហើយហ្នឹងប្រិមិត្តអឺប្រហែលមួយយ៉ាងប្រគេដែរបងប្អូននោះអត្រាចំយ៉ាក់មកមកចាប់យកអត្រាតិចអីសាហាវម៉េះបើកាប់ទឹកបងប្អូននេះតែណាគេទៅដុតតំណឹងអូយឆាស់ត្រុបត្រុលបាត់ទៅហើយបងប្អូនអើយនេះអាគេកំពុងតែលេងសម័យឯងដុតព្រៃឆាស់ត្រុបត្រុលពេញហ្នឹងចាប់បណ្ដោយអើយណាអាសុភនភាពពងស្អាតផងមកដុតព្រៃឆាស់ត្រុបត្រុលពេញហ្នឹងចាប់ហ្មងអើយអូបងប្អូនហើយនេះសត្វតាសបកលៀសប្រិមត្តអើយឈុំយ៉ះនេះសត្វតាសបកលៀសនេះបាទគ្រប់ជំនឿសួរប្រិមត្តជាទីគោរពនិងជាទីមេត្រីថ្ងៃនេះស្អាតខ្លាំងមែនទែនបងប្អូនអើយស្អាតជាងលើកមុនឆ្ងាយណាស់ប្រិមត្តនេះម៉ែអាថ្លែណាស់ឲ្យកោកអស់លេងបងប្អូនអឺអត់តាន់ដល់ចូលទេអឺអាចនឹងល្ងាចតិចខ្ទង់ម៉ោង7ជាងអីទៅទឹកចូលប៉ុន្តែឥឡូវនេះគឺទឹកនាចទេបងប្អូននេះម៉ែអើយម៉ែនេះស្អាតណាស់បងប្អូនអើយបាទកង់បុកលើស្អាតណាស់មើលយ៉ាងមើលយោយណែញ៉ែអេអត់ស្គាល់ណាស់ហ្នឹងបងប្អូនស្អាតខ្លាំងមែនបងប្អូនអើយនោះហើយបងប្អូនយើងមកលេងថ្ងៃនេះម៉ោង4ម៉ោង5អត់ទាន់សូវសបោមនុស្សហ្មងទេតិចទៀតតិចទៀតទៅច្រើនទៀតបងប្អូនយើងស្អាតណាស់ពីមុននេះទឹកមកដល់នេះបងប្អូនកាលខ្ញុំមកលើកមុនណាប្រហែលថ្ងៃមុននេះទឹកមកដល់នេះប៉ុន្តែឥឡូវនេះទឹកនេះកោកហើយបងប្អូនកោកហើយប្រិមិត្តហើយនៅកណ្ដាលកណ្ដាលនោះយើងអាចដើរទៅដល់កោះយ៉ាងងាយស្រួលដោយមិនបាច់លុយទឹកអីជ្រៅទេបងប្អូនអេមែនទេបងប្អូនអើយបាទអាយអើយនេះបងប្អូនស្អាតណាស់ចាំមើលយើងទៅទាំងអស់គ្នាប្រិមិត្តអាយអើយនេះអ្នកដើរតាមនេះមកយើងវាងតាមនេះមកតាននេះលោកមរខ្ញុំរាវលៀសនៅហ្នឹងលៀសហ្នឹងក៏មានដែរអាយអើយបាទបងប្អូននេះគឺមានទាំងស្រីស្អាតមានទាំងប្រុសស្អាតមកលេងទឹកអឺគឺថាសบายអញ្ចឹងបងប្អូនណែមើលអូអែមចំញាក់បងប្អូនគាត់នាំគ្នាមុជទឹកលេងម៉ែអើយនោះអូដើរលេងអូងាប់ហើយបើកអត្រាក់ដល់កណ្ដាលទន្លេបាត់ហើយហ្នឹងនោះបើកអត្រាក់ដល់កណ្ដាលទន្លេបាត់ហើយហ្នឹងប្រមាត់អឺប្រហែលមួយយ៉ាងប្រគេដែរបងប្អូនអែមចំយះអាលីយ៉ារត់លេងកូនទៅអាយោយណែចាប់មុតជើងកូនទៅតិចតិចណែណែលេងដល់សិនអាយោយអាយោយអាយោយអេហេអេមើលកាមេរ៉ាអេយ៉ាអាយោយណែមើលកាមេរ៉ាមួយហាហេឡូមួយអេទៅដើរទៅអីយ៉ាទៅអីយ៉ាទៅទៅឯណោះកូនទៅឯកូនអូបើបងប្អូនសុបាយណាស់នៅនេះបងប្អូនណានេះបងប្អូនមកអត្រាខ្ញុំយ៉ាក់មកចាប់យកអត្រាតិច
អីសាហាវម៉េះបើកាត់ទឹកបងប្អូននេះអូអ្នកធ្វើចការនឹងកោះហ្នឹងឯងបងប្អូនយើងចុងអេចែហើយមកម្នាក់ហ្នឹង3-4អ្នកកូនហើយប្តីមកដែរអេបងប្អូនឯងបើកអត្រាកាត់ទឹកប្រិមិត្តចំអឺអាយយអឺអឺម៉េចហើយប្រិមិត្តណាមកណែមកណែចោកមេងមកអូបងប្អូនហើយនេះសតតសបកលៀសប្រិមិត្តអើយចំយ៉ាស់នេះសតតសបកលៀសនេះអានឹងប្រភពហ៊ុនធានរបស់យើងណាបងប្អូនសបកលៀសអូសបាយមែនបងប្អូនអើយសបាយណាស់នេះចំយ៉ាស់នេះមានទឹកស្ងាត់ជ្រៅដូចមុនទៀតអូយឯទឹកកន្លែងខ្លាឆ្វេងត្មងបងប្អូនណាខ្លាឆ្វេងស្អាតណាស់នេះក្រុមឯអូក្រុមស្នែងនេះបងប្អូនខ្ញុំថាសុបាយគឺសុបាយណានេះបងប្អូនគឺអត់អត់និយាយលេងសើចទេបងប្អូនណាសុបាយគឺសុបាយហើយប៉ុន្តែយើងលេងអាកន្លែងរ៉ែរ៉ែហ្នឹងហើយណាអត់បាច់ទៅកន្លែងទឹកជ្រៅទេមិនបាច់ទេបាទនេះពីមុនតណេះត្រឹមកំភ្លៃខ្ញុំហ្នឹងបងប្អូននេះក្រុមកាងារពីមុនតណេះត្រឹមកំភ្លៃខ្ញុំហ្នឹងហើយកន្លែងខ្លះអាចធ្លាក់ដល់ត្រឹមចង្កេះប៉ុន្តែឥឡូវនេះលើខ្នងជើងខ្ញុំបន្តិចទេបងប្អូនឥឡូវលើខ្នងជើងខ្ញុំបន្តិចទេឥឡូវយើងមើលទៀតចំយ៉ាដើរលេងមកសบายបងបងប្អូនដើរទៅនេះអែមចំយ៉ាបងប្អូននេះអូទឹកអាឡាំងផ្លាឆ្វង់បងប្អូននេះផ្លាឆ្វង់មកបងប្អូនអត់មានរឿងຕົកកង្វល់ទេមកនេះគឺថាឆ្លាស់ខ្យល់អាកាសក៏បរិសុទ្ធអឺទេសភាពក៏ស្អាតទឹករាក់ល្អលេងទៀតបងប្អូនខ្ញុំបញ្ជាក់ទីតាំងលើកមុនខ្ញុំបញ្ជាក់ថានៅខាងក្រោយវត្តព្រះស្ដីបងប្អូនអញ្ចឹងលើកនេះខ្ញុំបញ្ជាក់ឲ្យច្បាស់តិចទីតាំងនេះគឺនៅខាងមុខវត្តព្រះស្ដីនៅក្នុងសង្កាត់ព្រះស្ដីក្រុងសំពៅមូនខេត្តកណ្ដាលបញ្ជាក់ម្ដងទៀតសង្កាត់ព្រះស្ដីក្រុងសំពៅមូនខេត្តកណ្ដាលអតីតឃុំព្រះស្ដីស្រុកកោះធំខេត្តកណ្ដាលបងប្អូនហើយបងប្អូនយើងមើលមើលសบายអស់តោះអ្នកប្រិមត្តណែក្មេងប៉ុណ្ណេះក៏អាចដើរលេងបានយ៉ាងរំភើយអត់មានខ្លាចទឹកអត់មានខ្លាចអីទេបងប្អូនអើយនេះអូយស្អាតម្ល៉េះហើយទេសភាពមើលទៅខាងនោះថ្ងៃលិចបាទល្អមែនទែនស័ក្តិសមសម្រាប់បងប្អូនយើងលក្ខណៈដំណើរកំសាន្តជាលក្ខណៈគ្រួសារជាដើមឡាក់ឡាក់ហ្នឹងណាគឺពេញមកស្អាតប្រមងបងប្អូនយើងល្អខ្លាំងល្អលេងអាចមករើសលៀសអាចមករើសខ្ចៅអាចមកមុជទឹកលេងកំសាន្តសប្បាយជាលក្ខណៈមិត្តភ័ក្តិបងប្អូនក្រុមគ្រួសារអីចឹងទៅអឺណាគេដុតកដាលកោះទៀតហ្នឹងបងប្អូនព្រៃហ្នឹងបាទអាយុសប្បាយហើយថាសប្បាយគឺសប្បាយហើយហើយសុខស្រីស្អាតប្រិមិត្តនិយាយមួយម៉ាត់ចេះផ្ដាំផ្ញើទៅកាន់ប្រុសប្រុសតែចង់រកកន្លែងកំសាន្តដែលសប្បាយហើយសម្បូរស្រីស្អាតគឺមកនេះបាទគឺ
សบายហើយសបោស្រីស្អាតខ្ញុំសរសើរស្រីស្រីស្រុកកោះធំស្អាតស្អាតបងប្អូនណាហើយស្រីស្រីពិសេសអ្នកនៅប្រៃស្ដីហ្នឹងគឺស្អាតស្អាតហ្មងបងប្អូនយើងកំមុំកំមុំគឺស្អាតស្អាតខ្លាំងណាស់តិចអ្នកខ្លះមកពីចងាយអីបានមកដល់ទីតាំងនេះតាមស្រួលអាចលងស្នាយកំមុំស្រុកកោះធំបាទនិយាយមែនទេអត់មាននិយាយលេងសើចអត់មាននិយាយបច្ចាច់បច្ចាអីទេបងប្អូនយើងបាទនេះបងប្អូនយើងមកហើយទៀតនេះដើរដល់កណ្ដាលកោះហ្មងបងប្អូនយើងអើយនេះបាទអញអត់ការងារធ្វើនេះបងស្រីហ៊ុំសាច់ចំណងខ្ញុំអញ្ចឹងមកចំណងខ្ញុំនៅក្មេងៗណាខ្ញុំពូនខ្សាច់អញ្ចឹងអើយអើយបងប្អូនឲ្យមើលពីនេះទៅវិញនេះអូយសតតែមនុស្សហ្មងបងប្អូននេះច្រើនខ្លាំងណាស់ប្រិមត្តអូយសប្បាយមែនទេតំងប្រិមត្តអូចំជាអាប្រិមត្តអើយអ្នកណាគេទៅដុតអាប្រេងនៅខាងលើកោះនោះហើយទប់ត្រូលបាត់ហើយអានោះបាត់បងសភ័ណភាពមកផ្នែកបាត់បណ្ដោយបងប្អូនបាទអឺនៅលើកោះនោះសត្វប្រៃស្បូវបងប្អូនស្បូវស្មៅណាបងប្អូននេះចំយ៉ាងនេះមិនតូចទេបងប្អូនណាទីធ្លាមើលនោះត្រើយខាងកើតនោះក៏លេងដល់ជាប់ជើងស្ពានអាចដាលវត្តចុះមកនោះបងប្អូនត្រើយខាងកើតនោះអ្នកខ្លះមកលេងបាសលេងអីនោះកណ្ដាលកណ្ដាលកោះនេះបងប្អូនអូយខ្ញុំមកខ្ញុំនេះអ្នកណាគេទៅដុតតំណឹងអូយឆាស់ត្រុបត្រុលបាត់ទៅហើយបងប្អូនអើយនេះអាគេកំពុងតែលេងសម័យឯងដុតព្រៃឆាស់ត្រុបត្រុលពេញហ្នឹងចាប់បណ្ដោយអើយអាសភនភាពពងស្អាតផងមកដុតព្រៃឆាស់ត្រុបត្រុលពេញហ្នឹងចាប់ហ្មងអើយនេះអញ្ចឹងមិនថាវាអញ្ចឹងបងប្អូនយើងចុយយ៉ាអើយឥឡូវនេះខ្ញុំដើរមកដល់កដាលតលេណាបងប្អូនដើរមកដល់កដាលតលេហើយហើយតនេះខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតមិនមែនទៅតែឆ្នាំនេះឬក៏ទៅតែខែនេះទេគឺយូរយារណាស់មកហើយគឺកោះស្អាតអញ្ចឹងហើយទឹករាក់អញ្ចឹងដែលបងប្អូនយើងអាចមកលេងកំសាន្តសប្បាយបានជាក្រុមជាក្រុមអញ្ចឹងហើយវាជាតំបន់ដ៏ពេញនិយមសម្រាប់បងប្អូនយើងអ្នករស់នៅកោះធំឬក៏បងប្អូនអ្នករស់នៅក្នុងតំបន់ត្មងគឺអ្នកឃុំព្រៃស្ដីបងប្អូនយើងគឺសប្បាយអញ្ចឹងបងប្អូននេះសពទឹកឆាច់ឆាច់នេះមកដល់កដាលកដាលនេះពតអានេះស្រួលកាយឯងមាននេះណាមានលីសណានេះខ្ចៅឯងបងប្អូនបន្តិចទៀតខ្ញុំនឹងធ្វើវិវត្តបន្ថែមទៀតជូនទៅដល់បងប្អូនរបស់យើងពាក់ព័ន្ធទៅនឹងបច្ចុប្បន្នភាពដែលខ្ញុំមកដល់ទីតាំងនេះថាវាល្អយ៉ាងណាហើយខ្ញុំនឹងសម្ភាសបងប្អូនរបស់យើងដែលគាត់មកកំសាន្តនៅទៅនឹងថាគាត់សប្បាយយ៉ាងម៉េចខ្លះបងប្អូនយើងពេលដែលគាត់បានមកលេងទៅនេះគឺវាល្អខ្លាំងមែនទែនមិញខ្ញុំថាខ្យល់អាកាសបរិសុទ្ធឥឡូវមិនបរិសុទ្ធស្អីនោះបាត់ព្រៃមកបងប្អូនចាប់មកទេបងប្អូនទេបាទអរគុណអញ្ចឹងយើងប៉ុណ្ណឹងសិនទៅចាប់បងប្អូនណាបាទ